់ជារាជដុល្លារទៅវិញណាហ្នឹងបើចាត់ដើមក៏តាមគាត់នេះបងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយនៅក្នុងថ្ងៃនេះផងដែរអាត្មាបាននិមន្តទៅខេត្តមណ្ឌលគិរីតែឡងនេះយើងមកដល់ស្ទឹងត្រែងហើយគឺមកដល់វត្តរាជានុគោលរតនារាមណាហៅវត្តកលោ7ដែលស្ថិតនៅក្នុងសង្កាត់ស្ទឹងត្រែងខេត្តស្ទឹងត្រែងតែប៉ុន្តែវត្តនេះគឺនៅស្រុកស្រែនៅរៀងដាច់ស្រយាលពីគេវត្តកលោលេខ7នេះវត្តកលោ7នៅខេត្តស្ទឹងត្រែងដោយនៅរៀងដាច់ស្រយាលពីគេបន្តិចហើយយើងបានចូលមកក្នុងវត្តនេះដើម្បីធ្វើបុណ្យយើងបានរៃអង្គាសបច្ច័យខ្លះដើម្បីចូលរួមចាប់មេផលក្នុងការកសាងហើយនឹងប្រគេនដល់ព្រះសង្ឃដែលគង់នៅក្នុងវត្តកលោ7នេះផងដែរហើយនឹងម្យ៉ាងវិញទៀតនោះគឺយើងកម្មវិធីគឺយើងដង្ហែទៀនវស្សាទៅកាន់វត្តដែលស្ថិតនៅក្នុងខេត្តមណ្ឌលគិរីប៉ុន្តែយើងចូលមកធ្វើបុណ្យតាមផ្លូវរឿយរឿយណាដែលមានញាតិញោមពុទ្ធបរិស័ទខាងស្រុកបណិតព្រះហើយនឹងខាងមង្គលបរិយហើយចំនួនដែលមកហ្នឹងគឺមាន5,000,000តូរីសដែលមកហ្នឹងហើយប៉ុណ្្នឹងចាស់ញាតិញោមណាសូមចម្រើនពរមានសេចក្តីកើតបានតាមរបស់ណាតាមរបស់ទាំងឡាយណាអាចទទួលទាំងឡាយនេះចំនួន81,000មកតាមពីរយរៀលខ្ញុំប្រកាសណាទាំងឡាយខ្ញុំប្រកាសណាទាំងឡាយងល់ងល់ព្រះសង្ឃងល់ងល់ព្រះសង្ឃដើម្បីកសាងនៅវត្តនេះដើម្បីកសាងនៅវត្តនេះបងមិត្តព្រះសង្ឃដល់ទាំងឡាយបងមិត្តព្រះសង្ឃដល់ទាំងឡាយព្រះសង្ឃាព្រះជាប្រយោជន៍អាប្រយោជន៍ព្រះយោជន៍ហើយសេចក្តីសោតាមសេចក្តីសោគ្រប់ប្រការយានិកាទាំង7ស្ថានយានិកាទាំង7ស្ថានក្នុងផងសង្ឃរដ្ឋនិងក្នុងផងសង្ឃរដ្ឋហើយខ្ញុំបានណាត់ឡាយផងខ្ញុំតែការណាត់ឡាយផងហើយរដ្ឋទូទាំងបាទបងប្អូនបងប្អូនបងប្អូនដៃទីណាគាត់វត្តនៅក្នុងស្រុកមង្គលបរិយឬក៏ស្រីសុភ័ណ្ឌមេនព្រះរាជនាអូពលិព្រះណាក៏លើកស្តុកទៅធំហ្នឹងតែមួយយ៉ាងអត់ជំនុំកណាទៅដល់ទៅចុះសីមានៅវត្តរតនមល័យមុនទៅសឹងនៅប៉ោយប៉ែតមកជុំដែរណាណាកាត់តាមពលិព្រះដែរទៅវត្តកណាណាក៏សឹងមានដែរវាទៅសោចូលដល់ប៉ោយសាធុខ្ញុំបុរាណាសមាភិរទៅបាទអបាទិកាមហាបរិស័ទពុទ្ធបរិស័ទជាញាតិនៃព្រះធម៌ក្នុងសាសនាបាននិមន្តនិងជួយនាំដល់វត្តទូរជាលោកលោករតនារាមហើយវត្តថ្មីទីលោកស្ទើរវត្តនេះស្ថិតនៅក្នុងសង្កាត់ស្ទឹងត្រែងក្រុងស្ទឹងត្រែងខ
ហេតុចំត្រៃមុននឹងផតាដំណើរជាទទួលព្រៃអនៅបច្ច័យ4និងបច្ច័យកសាងខ្ញុំប្រកាសទាំងបរិយទាំងស្ត្រីនៅចូលបាននៅប្រជាស្ថាននៅស្ត្រីស្រុកនេះគឺដីវត្តដីវត្តកលោ7នៅក្នុងសង្កាត់ស្ទឹងត្រែងតែវត្តនេះដូចសញ្ញាដូចអត់ឃើញមានភូមិពជាបរតរស់នៅជុំវិញហងឃើញតែវត្តហើយនឹងតាហានខាងនោះគេហៅថាតាហាននៅពជាហៀងហ្នឹង